តើលោកអ្នកមានអាងហែលទឹកឬក៏ទឹកធ្លាក់ដែលតាំងនៅគេហដ្ឋានរបស់លោកអ្នកដែរឬទេលោកអ្នកប្រកបជាមិនទាន់បានជ្រាបច្បាស់អំពីធម្មពលហុងស៊ុយរបស់វានោះទេទឹកធ្លាក់បើសិនជាផ្ទះយើងបាយមកទៅដបងអាទឹកធ្លាក់គេបាញ់ហ្នឹងកាលណាម៉ូទ័រហ្នឹងគឺចាប់ដាំបាញ់អាហ្នឹងវាមិនមែនជាទឹកទេតែវាជាធម្មពលទាញចរន្តខ្យល់លាបចូលមកផ្ទះបើសិនជានៅពីក្រៅផ្ទះអត់ត្រូវអត់មានតារាសាស្ត្រដែលត្រូវការទឹកឆុងទៀតកាន់តែឆុងបើជាខាងក្រៅផ្ទះតារាសាស្ត្រត្រូវការទឹកទឹកនាំលាបអញ្ចឹងអូខេអាចអនុលោមបានកាលណាយើងត្រូវមួយឃ្លៀងឈើយើងត្រូវដាក់ទឹកធ្លាក់ឲ្យចំទឹកឃ្លៀងឈើទៀតប្រាំគឺអត់ឆ្លុះគ្នាទេលើកលែងតែទាញមួយមួយមកហើយយើងដាក់ចប់ទឹះពីខៀបគ្នាហ្នឹងបានឆောင်းបើចង់ជ្រាបកាន់ទៅច្បាស់កុំភ្លេចនៅថ្ងៃសៅរ៍នេះវេលាម៉ោង7ដល់ម៉ោង 7:30 នាទីយប់ព្រោះហុងស៊ុយមិនមែនជារឿងងល់ហុងស៊ុយគឺជារឿងដែលពិសោធន៍បានព្រោះនេះគឺជាកម្មវិធីហុងស៊ុយបែបវិទ្យាសាស្ត្រ